ឡើងគីឡូតិចស្គមហែង អញឡើងវិញតាមពិតអញខាងហាត់ប្រាណទេអញស៊ឺកាពះហ្នឹងអញខាងហាត់ពី ចាំចែកយួន តាមពិតគីឡូអញ80គីឡូទៅពេលអញស្រក់សាច់ដុំទៅមួយមួយខាងស្គម ដល់តែអញផុសហែងទៅមួយមួយគេថាហែងមិនស្គមហ៎អីមិនថាពួកម៉ាក់ពេញបញ្ហាកាពះគ្នាមានបញ្ហាកាពះ បានឆ្នាំហើយមកនេះมันលេបទៅយួនតាមมันកំលើនេះអស់ហើយ ឆ្ងាញ់ កាពះ ជាតិទេ ខ្ញុំបដ ாய் តាមមកបឹកមានបញ្ហានេះ ងាប់ពិសាកាពះច្រើនមហារីច្រើនណា អញដេកអត់ធ្វើអីសោះដេករហូតបាក់អាំងបងអញមកវៃបោកជូរសម្អាតហើយព្រលឹកដល់អាសៀលម៉ោង2ម៉ោង3មិនងើបងើបមកញ៉ាំបាយថ្ងៃត្រង់ហើយនឹងពេលព្រឹករួមគ្នាមកហើយឡើងទៅដេកវិញទៀតអស់កម្លាំងចិត្តធ្វើអេលីងមកដល់ពេលយប់ឡើងម៉ោង10ពី10ចូលមកធ្វើអីញ៉ាំទៀតដល់ពេលអញ្ចឹងបានតាមមួយអាទិត្យខ្ញុំចាប់ផ្ដើមមានបញ្ហាកាពះឡើយដាក់ឲ្យទៅអ៊ូលដាក់ឲ្យទៅខ្មោចខ្មាញ់នៅក្នុងពោះហើយយប់ឡើងដេកអត់លក់ទេ stress អ្នកមានបញ្ហាកាពះពវៀន អ្នកមានបញ្ហាជំងឺ stress ណាមួយប្រហែលបាត់បងប៉ាផងគិតច្រើនហើយអ្នកដែលមានបញ្ហា stress អញហ្នឹងឯងមុនហែងហែងមិនហែងមិនធ្លាប់និយាយថាជីវិតអញមិនជួបដូចហែងទេអញមើលតែហែងដឹងដល់ពេលព្រឹបហែងថាអូយពូមកអញដូចមានអារម្មណ៍នឹងមកអញបាក់ចិត្ត នឹងនឹងអត់ទៅពាក់ទៀតផងប៉ុណ្្នឹងហើយបើទៅពាក់ទៀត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 ប្រងាយទៀតសំមនុស្សអញចិត្តទៀតអង្គុយលុបទៅ។